បាទសូមជម្រាបសួរបងប្អូនហ្នឹងហើយជាពិសេសបងអូនខាងមណ្ឌលគិរីហ្នឹងហើយហ្នឹងហើយបងប្អូនពិនិត្យមើលទៅនេះមនណាបងណាហ្នឹងហើយតាមពិតទៅតម្លៃរបស់បងអូនយើងនិយាយគ្នាហ្នឹងវា8ខំទេអញ្ចឹងណាប៉ុន្តែដោយសារបងមើលទៅបងអូនការនិយាយស្ដេចឯងស្រួលអញ្ចឹងណាវាលុយវាកាក់អីមកព្រឹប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 បាទអញ្ចឹងបងគេហៅថាបើកចិត្តទូលាយណាហ្នឹងហើយក៏សម្រាប់ចិត្តដាក់ដៃគូមីបងលួងជូនគេ200ហ្នឹងហើយបងអូននេះស្អាតណាស់មេនេះហ្នឹងហើយនេះនេះសុខភាពវាក៏អែមណាស់ស្អាតមេនេះបងថ្លឹងទៅវា1គីឡូ2ខាំហើយយកទៅសង្ឃឹមមកឆាប់ពងអញ្ចឹងណានេះមើលដៃជើងមានសកាវាណាចង់និយាយថាមេនេះធំហ្នឹងហើយវាធំហ្នឹងហើយវាចង់និយាយថាវាអត់ស័ក្តិសមនឹងតម្លៃហ្នឹងទេប៉ុន្តែដោយសារការនិយាយស្ដីរបស់បងអូនវាមានលក្ខណៈមួយស្រួលណាចង់និយាយអញ្ចឹងណាហ្នឹងហើយនិយាយទៅស្រួលហ្នឹងហើយវាលុយមកភឹបភឹបដូចអ្វីដែលបងអូននិយាយហ្នឹងហើយនេះអែមស្អាតទេហើយអានេះបើអ្នកខ្លះវិញគេថាអីគួយបាដើមគួយបាសុតអីណាទៀតណាប៉ុន្តែយើងអត់ទេយើងនិយាយថាសាមញ្ញសាមញ្ញធម្មតាធម្មតាទៅបានហើយអញ្ចឹងណាស្អាតចង់កំមុំហីហ្នឹងហើយចង់កំមុំហីមេនេះហ្នឹងហើយហើយបងដាក់មេនេះមួយទៅជូនបងអូនមកຕົកជាអនុសាវរីយ៍ហ្នឹងហើយដោយសារយើងខេតឆ្ងាយពីគ្នាបងអូនហ្នឹងហើយហើយមន់ដែលវាឆ្លងខេតឆ្ងាយពីគ្នាយើងដាក់អន់អន់ទៅមិនកើតហ្នឹងហើយអន់អន់ទៅមិនកើតហ្នឹងហើយចាំមកបាក់មុខបាក់មាត់បងសំណប់អីចឹងណាហ្នឹងហើយនេះសុខភាពវាមើលហើយណាព្រឹកឡើងបងដឹងតានេះហ្នឹងហើយព្រឹកឡើងបងបញ្ជាក់ធ្វើឃ្លីបអីតិចតួជូនបងអូនទៅបានហើយហ្នឹងហើយមិនបោះតាមអីគេYouTube អីទៀតទេហ្នឹងហើយបងអូនមើលតែម្ដងទៅហ្នឹងហើយហើយរាត្រីហ្នឹងឲ្យវាដេកហ្នឹងហ្មងទៅហ្នឹងហើយដេកធំស្អាតនិយាយរួមទៅដេបហ្មងណានេះស្អាតខ្លាំងណានិយាយរួមទៅហ្នឹងហើយបងអូនមើលទៅហ្នឹងហើយនេះអែមហ្មងមកថាអែមគឺអែមហីហ្នឹងហើយមេនេះហ្នឹងហើយអូខេអរគុណច្រើនបងអូនហ្នឹងហើយនេះសុខភាពពីអែមណាស្អាតណាហ្នឹងហើយដោយសារសម្ដីបងអូននិយាយស្រួលហ្នឹងហើយនិយាយស្រួលសុខចិត្តឲ្យអារបស់ដែលថ្លៃថ្លៃទៅហ្នឹងហើយអរគុណជួយពោហេងហេងបងណាហ្នឹងហើយហេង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 ជួយកំងបងទៀតហ្នឹងហើយជួយកំងបងទៀតហ្នឹងហើយអាបាបាមេមេក្រោយហ្នឹងហើយណាដែបអរគុណបាយបាយ